នេះរសៀលថ្ងៃសៅរ៍4កើតខែភក្ត្របទឆ្នាំជូតទោសពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី22ខែសីហាឆ្នាំ2020សម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពអនុសាខាក្រុងពោធិ៍សាត់បានមូលមតិគ្នារៀបចំពិធីបុណ្យអភិសេកព្រះពុទ្ធរូបថ្មីដើម្បីដង្ហែទៅកាន់វត្តគិរីវង្សាសែនជ័យហៅវត្តស្ពង់ស្ថិតនៅភូមិទំនប់ ឃុំសំរោងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ដែលមានការអញ្ជើញចូលរួមពីអាយដាមកុយសុខាតំណាងរាជមណ្ឌលពោធិ៍សាត់អាយដាមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកអភិបាលក្រុងស្រុកសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពសាខាខេត្តស្រុកកងកម្លាំងប្រដាប់អាវុធព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តជាច្រើនអ្នកទៀតពិធីនេះប្រព្រឹត្តធ្វើនៅគេហដ្ឋានលោកស្រីចន្ទធីហៅមុំ ស្ថិតនៅភូមិវត្តលួងសង្កាត់ឡកសក្រុងពោធិ៍សាត់នៅម៉ោង4រសៀលជួបជុំភ្ញៀវកិត្តិយសជិតឆ្ងាយពីសាភោជនីយហាលោកដល់ម៉ោង6ល្ងាចនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងមស្សការព្រះរតនត្រ័យនិងសម្ដែងធម៌ទេសនាលោកសៀវសុរធីប្រធានសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពអនុសាខាក្រុងបានបញ្ជាក់ដឹងថាព្រះពុទ្ធរូបមួយអង្គនេះឆ្លាក់អំពីថ្មព្រះវិហារផ្នែករបស់ព្រះអង្គ8ទឹកនិងកម្ពស់0ម៉ែត្រ93បួន ចំណែកថាវិការអស់600ដុល្លារនិងព្រះអង្គប្រាក់នេះមួយគូធ្វើអំពីថ្មកែវមានកម្ពស់3ទឹកចំណែកថាវិការអស់200ដុល្លារលោកព្រឹកឡើងត្រូវនឹងថ្ងៃអាទិត្យទី23ត្រូវនឹងខែឆ្នាំដដែលវេលាម៉ោង7:30នាទីដង្ហែព្រះពុទ្ធរូបទៅកាន់វត្តគិរីវង្សាសែនជ័យហៅវត្តស្ពង់ស្ថិតនៅភូមិទំនប់ឃុំសំរោងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ដើម្បីធ្វើពិធីអភិសេកតម្កល់ទុកក្នុងទីអារាម សម្រាប់ឲ្យប្រជាពុទ្ធបរិស័ទមកពីទីជិតទីឆ្ងាយគោរពបូជាសូមសេចក្តីសុខសេចក្តីចម្រើនសូមបញ្ជាក់ដែរថាពិធីអភិសេកព្រះពុទ្ធរូបអង្គនេះជាបុណ្យប្រពៃណីសាសនាដែលពុទ្ធបរិស័ទខ្មែរយើងគ្រប់រូបបានប្រារព្ធធ្វើឱកាសយូរលង់ណាស់មកហើយនិងជាប់ដរាបមកដល់សម័យយើងសព្វថ្ងៃនេះពិធីបុណ្យនេះប្រារព្ធធ្វើឡើងក្នុងគោលបំណងបង្ហាញឲ្យយុវជនយុវតីជំនាន់ក្រោយយល់ដឹងអំពីអត្តន័យខ្លឹមសារនៃពិធីអភិសេក ព្រះពុទ្ធរូបដើម្បីរួមគ្នាថែរក្សាទំនៀមទម្លាប់ប្រពៃណីសាសនាវប្បធម៌ខ្មែរឲ្យបានឋិតថេរគង់វង្សយូរអង្វែងនិងវេរភត្តាហារប្រគេនព្រះសង្ឃជាកិច្ចបង្ហើយកម្មវិធីបុណ្យ